គណៈជនជាទីមេត្រីនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020សម្តេចក្រឡាហមសកេញអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញបົດបញ្ជាឲ្យបិទគន្លែងធ្វើការរបស់អគ្គនាយកដ្ឋានពន្ធនាគារប្រចាំក្រសួងមហាផ្ទៃក្រោយផ្ទុះប្រដតិការសហគមន៍28វិច្ឆិកា សម្ដេចក្រឡាハោមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគ្រាដែលកំពុងតែធ្វើចត្តាលិស័កក្រោយចូលរួមកិច្ចប្រជុំជាមួយនឹងលោកឆែមសវុតអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារហើយរកឃើញជំងឺកូវីដ -19 នោះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020បានបញ្ជាឲ្យបិទដំណើរការរបស់អគ្គនាយកដ្ឋានពន្ធនាគារនៅក្នុងក្រសួងមហាផ្ទៃតាមរយៈសារសំលេងផ្ញើទៅកាន់ថ្នាក់ដឹកនាំនិងមន្ត្រីជំនន់ឲ្យក្រសួងមហាផ្ទៃសម្ដេចក្រឡាハោមសខេង ផ្សេងបានបញ្ជាក់យ៉ាងដូចនេះថា អយុធនសកសេថាសរសេរបတ်បញ្ជាមួយមកខ្ញុំដើម្បីចោតហត្ថលេខាយាងបិទគន្លែងធ្វើការរបស់អគ្គនាយកដ្ឋានពន្ធនាគារគួរជំរាបថាអគ្គនាយកដ្ឋានពន្ធនាគារដែលសម្ដេចក្រឡាហោមសកខេងបញ្ជាបិទបណ្ដោះអាសន្ននេះមានទីតាំងស្ថនៅអគិអិននៃទីស្ដីការក្រសួងមហាផ្ទៃប៉ុន្តែការបិទនេះមិនដំណើរឲ្យបិទទាំងស្រុងនោះទេពោលគឺបិទតែគន្លែងធ្វើការផ្ទាល់របស់អគ្គនាយកដ្ឋានពន្ធនាគារតែប៉ុណ្ណោះពោលគឺគន្លែងផ្សេងដែលនៅគន្លែងនេះគឺនៅធ្វើការធម្មតាក្រោយផ្ទុនៅប្រតិ ការសហគមន៍28វិជការនេះមន្ត្រីក្រសួងហាវតីបានអះអាងថាគណៈដឹកនាំបានបញ្ជាព្រ្លៀមព្រ្លៀមឲ្យមានការបាញ់ថ្នាំសម្រាប់មេរោគជាបន្តបន្តផងដែរហើយមុននឹងចូលធ្វើការនៅអាគីឥននេះក៏តម្រូវឲ្យឆ្លងកាត់ម៉ាស៊ីនបាញ់ថ្នាំសម្រាប់មេរោគនិងលាងសម្អាតដៃដែររៀបចំដល់នាយកដ្ឋាននគរបាលប្រមត្តានផងដែរ ក្នុងសារសម្លេងដដែលនោះសម្តេចក្រឡាហោមសុខខេងក៏បានក្រើនរំលឹកទៅដល់ថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់ដែលបានទៅពិនិត្យសំណាក់ការពីថ្ងៃទី29ខែក ვი ចក្រហើយលទ្ធផលបង្ហាញថាអវិជ្ជមានកូវីដ -19 ក៏ពិតមែនប៉ុន្តែត្រូវបន្តអនុវត្តតាម mergmat នូវវិធានការរបស់ក្រសួងសុខាភិបាលហើយបន្តធ្វើចត្តាលេយ្យសរយៈពេល14ថ្ងៃផងដែរដែលក្នុងនោះសម្តេចផ្ទាល់ក៏តម្រូវឲ្យធ្វើបែបនេះផងដែរសំមជាក់ផងដែរថានៅជប់ថ្ងៃទី29ខែក ვი ចក្រឆ្នាំ2020សម្តេចឯកឧត្តម ក៏បានប្រកាសពីការផ្ដោសិទ្ធិអរដ្ឋមន្ត្រីនិងអភិបាលរដ្ឋនីខេត្តបុតក្រសួងបុតសាឡារៀនបុតអាហារឋានឬក៏ទីតាំងដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ព្រះយាអគ្គនីយកឋានពុនធនីគានិងអំពីវនិយោឲ្យពលរដ្ឋទៅធ្វើទេស្មេរោគដោយមិនអស់ប្រាក់នោះឡើយ រដ្ឋមន្ត្រីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានផ្លូវការបញ្ជាពិការរោគខើញអ្នកឆ្លង COVID-19 ថ្មីមួយចំនួនថែមទៀតដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការសហគមន៍28វិច្ឆិកាធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងព្រឹត្តិការនេះមានការកើនឡើងជាបន្តបន្ទាប់